ដែលប្រើដោយរុស្ស៊ីពេលរំលងអាត្រៀតព័ត៌មានអន្តរជាតិចាប់តែប៉ុណ្ណេះ លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយជាបន្តបន្តទៅនេះលោកអ្នកនឹងបានស្ដាប់សេចក្តីរាយការណ៍អំពីលោកហ៊ុនសែនប្រកាសធ្វើជានាយករដ្ឋមន្ត្រីវិញបើលោកហ៊ុនម៉ាណែតមានគ្រោះថ្នាក់ដល់ជីវិតតុលាការភ្នំពេញបដិសេធសំណើលោកថៃសិដ្ឋាសូមដោះលែងនៅក្រៅឃុំដើម្បីព្យាបាលជំងឺអ្នកជំនាញស្ទីមនោះរបស់អង្គការសហប្រជាជាតិថាការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរធ្វើឲ្យខូចដំណើរការបោះឆ្នោតនៅកម្ពុជា លោកត្រាំត្រូវបានកោះហៅពីបទព្យាយាមផ្លាស់ប្តូរដោយខុសច្បាប់នៅភៀសបរាជ័យក្នុងការបោះឆ្នោតឆ្នាំ2020និងសេចក្តីរាយការណ៍អំពីជប៉ុនដាក់បំរាមនាំចេញបន្ទះឈីបដែលធ្វើឲ្យចិនខឹងសម្បាហើយនៅក្នុងការផ្សាយរបស់យើងខ្ញុំរយៈពេល30នាទីចុងក្រោយយើងខ្ញុំមានរបាយការណ៍អាមេរិកថាការគ្រប់គ្រងរបស់ចិនមានសារៈសំខាន់ចំពោះសង្គ្រាមរុស្ស៊ីនៅអ៊ុយក្រែន ការកាត់បន្ថយប្រាក់ខែមន្ត្រីរដ្ឋការឆ្លុះបញ្ចាំងពីសេដ្ឋកិច្ចចិនជួបការលំបាកសហរដ្ឋអាមេរិកចូលរួមក្នុងទីភ្នាក់ងារអប់រំនិងវប្បធម៌របស់អង្គការសហប្រជាជាតិឡើងវិញនិងសេចក្តីរាយការណ៍អំពីពូណេជំនាញខាងឧស្សាហកម្មពេជ្រអបអសាទរកិច្ចព្រមព្រៀងរវាងប្រទេសបូតស្វ៉ាណានិងក្រុមហ៊ុនដឺបៀស អលោកអ្នកនាងកំពុងតែស្ដាប់ការផ្សាយរបស់ VOA ពីរដ្ឋធានី Washington នៅថ្ងៃប្រហ័សនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសថាលោកនឹងត្រឡប់មកធ្វើជានាយករដ្ឋមន្ត្រីវិញប្រសិនបើលោកហ៊ុនម៉ាណែតដែលជាបេក្ខជនជ្រើសតាំងសម្រាប់ត្រៀមធ្វើជានាយករដ្ឋមន្ត្រីថ្មីនៅចុងខែសីហានេះមានគ្រោះថ្នាក់ដល់ជីវិតការលើកឡើងនេះត្រូវបានអ្នកវិភាគកត់សម្គាល់ថាអាចមកពីភាពស្ទាក់ស្ទើរពាក់ព័ន្ធនឹងសមត្ថភាពរបស់លោកហ៊ុនម៉ាណែត ក្នុងការដឹកនាំរដ្ឋាភិបាលដែលរៀបចំឡើងដោយលោកហ៊ុនសែនកញ្ញាមាសដារាយការណ៍លម្អិតឲ្យ VOA ពីរាជធានីភ្នំពេញដូចតទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនៅព្រឹកថ្ងៃប្រហ័សនេះបានលើកឡើងថាលោកនឹងឡើងកាន់តំណែងជានាយករដ្ឋមន្ត្រីវិញប្រសិនបើគុណប្រុសរបស់លោកគឺលោកហ៊ុនម៉ាណែតដែលនឹងត្រូវឡើងជានាយករដ្ឋមន្ត្រីថ្មីនាចុងខែសីហាខាងមុខមានគ្រោះថ្នាក់ដល់ជីវិតដោយប្រការណាមួយ លោកហ៊ុនសែនថ្លែងបែបនេះនៅក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ផ្លូវក្រវាត់ក្រុងទី3ក្នុងរាជធានីភ្នំពេញលោកថាឆ្លើយតបទៅនឹងការលើកឡើងថាការឡើងកាន់អំណាចជានាយករដ្ឋមន្ត្រីថ្មីរបស់លោកហ៊ុនម៉ាណែតនៅចុងខែសីហានេះជាការបន្តវេនឬជាការបន្តពូជពង្សលោកនាយករដ្ឋមន្ត្រីបញ្ជាក់ថា